្រុមហ៊ុនអាកាសចរបាងកកអេវេគ្រោងនឹងធ្វើការជួសជុលនិងសាងសង់ព្រលានយន្តហោះស្ថិតនៅក្នុងខេត្តកោះកុងក្រុមហ៊ុនអាកាសចរបាងកកអេវេគ្រោងនឹងធ្វើការជួសជុលនិងសាងសង់ព្រលានយន្តហោះស្ថិតនៅក្នុងទីក្រុងខេមរៈភូមិន្ទនៅក្នុងទីរួមខេត្តនេះឡើងវិញព្រលានយន្តហោះនេះស្ថិតនៅក្រុងខេមរៈភូមិន្ទបានបោះបង់ចោលជាយូរមកហើយវាមានទីតាំងនៅក្នុងទីរួមខេត្តនេះនិងស្ថិតនៅជិតវត្តមួយក្នុងទីក្រុងជាប់មាត់សមុទ្រក្រុមហ៊ុនបាងកកអេវេកំពុងស្ថិតក្នុងដំណើរការសាងសង់ព្រលានយន្តហោះចាស់មួយនេះបន្ទាប់ពីក្រុមហ៊ុនអាកាសចរនេះបានទទួលការអនុញ្ញាតជាគោលការណ៍ពីរដ្ឋាភិបាលរួចហើយព្រលានយន្តហោះនេះដើមហោះហើរជាលើកទី2នៅចន្លោះឆ្នាំ1993រហូតដល់ឆ្នាំ2001បាត់អាចដំណើរការទៅវិញព្រោះតែខាតបង់ទំនោរមិនសូវមានការគ្រប់គ្រងពីសាធារណជនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាលោកស្រីឆៃស៊ីវលីមបានស្វាគមន៍ចំពោះគម្រោងព្រលានយន្តហោះនេះព្រោះប្រសិនជាមានព្រលានយន្តហោះមួយទៀតនៅក្នុងខេត្តនេះព្រលាននេះអាចទាក់ទាញការហោះហើរពីកម្រិតតំបន់បានពិតជាប្រសើរសម្រាប់ពេលអនាគតនឹងធ្វើឲ្យខេត្តនេះកាន់តែពង្រីកសក្តានុពលទេសចររបស់ខ្លួនព្រោះខេត្តកោះកុងមានសក្តានុពលទេសចរធម្មជាតិច្រើនណាស់ដែលយើងមិនទាន់មានលទ្ធភាពទាញយកមកប្រើប្រាស់អស់នៅឡើយលោកស្រីបន្តថាវាមិនមានជាបញ្ហាប្រគួតប្រជែងជាមួយនឹងព្រលានយន្តហោះតារាសាគតដែលកំពុងសាងសង់ក្នុងខេត្តនេះទេព្រោះអ្នកវិនិយោគគម្រោងនេះអាចចាប់យកកូនដៅអាកាសចរខុសគ្នាដោយមួយអាចជាប់ពីកម្រិតតំបន់និងមួយទៀតអាចពង្រីកការតបជាប់ជាមួយប្រទេសចិន។